បាទសួស្តីពុកម៉ែបងប្អូនបាទឥឡូវនេះឃើញថាប្រេងសាំងយើងបានចុះច្រើនគួរសមដែរបាទតែទៅនឹងសុទ្ធចុះដល់13លេខបាទអញ្ចឹងហើយដោយការប៉ាន់ស្មានយើងកាលពីម្សិលមិញម្សិលថ្ងៃមែនបាទតែប្រេងឆៅដូចជាហក់ឡើងវិញបន្តិចបាទអញ្ចឹងហើយបងប្អូនដែលមានតម្រូវការមកសុទ្ធអាចអញ្ជើញមករស់រាន់ទៅបងប្អូនព្រោះអីប្រេងឆៅក៏ដូចជាមិនសូវជាថយដែរឡើងវិញបន្តិចទេណាបងប្អូន គីឡូ3ថ្ងៃក្រោយអាចឡើងវិញខ្លះតែបើយល់ល្អគួរតែគួរតែទិញឲ្យហើយទៅបងប្អូនព្រោះអីតម្លៃនេះគឺល្អមែនទែនតែចុះដល់13លេខបាទអញ្ចឹងក៏ដែរខ្ញុំបាទអឺលក់ទៅតាមក្រសួងប្រកាសបាទមិនលក់លើឆ្លៀតគេចំណេញអីទេយើងលក់តាមក្រសួងប្រកាសហើយសេដ្ឋកិច្ចអញ្ចឹងយើងត្រូវទៅជួយគ្នាបាទតោះបងប្អូនសូមសូមបងប្អូនបាទអរគុណ។